ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអន្តបត្តិព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាទេបព្រឹកនិងជីដេវីតអំពាវនាវឲ្យមហាជនចូលរួមគាំទ្រការប្រគំតន្ត្រីរៃអង្គាសជួយមន្ទីរពេទ្យគុណធៈបុផាចាដើម្បីឲ្យដឹងកាន់តែច្បាស់ពីរឿងរ៉ាវទាក់ទងទៅនឹងលោកជីដេវីតនិងកញ្ញាទេពព្រឹកដែលសុកចាត់ចំណាយពេលវេលាផ្ទាល់ខ្លួនដើម្បីប្រគំតន្ត្រីរៃអង្គាសយកលុយទៅជួយថាចាទៅជួយមន្ទីរពេទ្យគុណធៈបុផាដែលមានចាដូចជាកុមារនៅប្រទេសកម្ពុជារបស់យើងចូលទៅមន្ទីរពេទ្យនោះច្រើនជារៀងរាល់ថ្ងៃចាដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទនេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាជាម្ដងផ្សេងផ្សេងមិនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎តារាចម្រៀងប្រុសស្រីដែលជាគូស្នេហ៍ផ្អែមល្ហែមគឺកញ្ញាទេពព្រឹកនិងលោកមូនច័ន្ទដេវីតហៅក្រៅថាជីដេវីតបានប្រកាសអំពាវនាវដល់មហាជននិងយុវវ័យឲ្យចូលរួមគាំទ្រការប្រគំតន្ត្រីដើម្បីប្រមូលថវិកាបរិច្ចាគជួយដល់មន្ទីរពេទ្យគុណធៈបុប្ផាដែលកម្មវិធីនេះនឹងធ្វើឡើងនៅមណ្ឌលកំសាន្តកោះពេជ្រនាថ្ងៃទី15ខែធ្នូឆ្នាំ2019ខាងមុខនេះឯងរាជចាតារាស្រីកញ្ញាទេពព្រឹកបានប្រកាសថាសូមចូលរួមទាំងអស់គ្នាណាមិត្តមើលនៅថ្ងៃទី15ខែធ្នូឆ្នាំ2019នៅសាលមហោស្រពកោះពេជ្រក្នុងគោលបំណងដើម្បីរៃអង្គាថវិកាជូនដល់មន្ទីរពេទ្យគុណធៈបុប្ផាថ្លៃសម្បត្តិមួយសន្លឹកតម្លៃតាមតែ10ដុល្លារប៉ុណ្ណោះស្មើនឹងការបរិច្ចាគ20ដុល្លារជូនដល់មន្ទីរពេទ្យគុណធៈបុប្ផាសម្រាប់អ្នកទិញសម្បត្តិមុនគេ6600អ្នកដំបូងនឹងទទួលបានអាវយឺតស្នាមញញឹមដ៏ស្រស់ស្អាតមួយភ្លាមមិនខុសគ្នាទេណាតារាស្រីប្រុសទេពបព្រឹកនិងជីដេវីតក៏បានអំពាវនាវទៀតមានការចូលរួមទិញសម្បត្តិចូលទស្សនាការប្រគំតន្ត្រីសប្បុរសធម៌ដើម្បីស្នាមញញឹមដើម្បីប្រមូលថវិកាឧបត្ថម្ភជូនមន្ទីរពេទ្យគុណធៈបុប្ផានីដែលជាមន្ទីរពេទ្យកុមារធំជាងគេនៅព្រះរាជាណាចក្រកម្ពុជារបស់យើងក្នុងការជួយសង្គ្រោះអាយុជីវិតក្មេងរាប់លានអ្នកទាំងអស់គ្នាការប្រគំតន្ត្រីរបស់គូស្នេហ៍វ័យក្មេងមួយរូបនេះបានធ្វើឲ្យទស្សនិកជនអ្នកគាំទ្រសរសើរទឹកចិត្តដែលអ្នកទាំងពីរលះបង់ពេលវេលាផ្ទាល់ខ្លួនដើម្បីច្រៀងសម្ដែងរៃអង្គាសថវិកាជួយដល់មន្ទីរពេទ្យគុណធៈបុប្ផាខណៈមានក្មេងនៅកម្ពុជារបស់យើងរាប់ម៉ឺនអ្នកកំពុងចូលសង្គ្រោះជីវិតនៅមន្ទីរពេទ្យមួយនេះដោយមិនគិតតម្លៃថ្លៃព្យាបាលនោះឡើយចាពិតជាទឹកចិត្តល្អមែនសុខចិត្តចំណាយពេលវេលាផ្ទាល់ខ្លួនដើម្បីរៃអង្គាសយកថវិកាទៅជួយមន្ទីរពេទ្យគុណធៈបុប្ផាដែលជាមន្ទីរពេទ្យដ៏ល្អមួយសម្រាប់កុមារកម្ពុជារបស់យើងចាដូច្នេះអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់លោកជាដេវីតជីមនិងទេពព្រឹកមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel ខ្ញុំសូមអរគុណនិងសូមគោរពលា